ียนเตฟดาไอ้ก้นยมเทียบใบไอ้บองเธอไม่เตยก้นมันพร้อมใบตึกดอกกูเตโอนไอ้บองเธอไม่เตยก้นมันพร้อมใบตึกดอกกูเตโอนเอาแต่ก้นยมเลยเว้ยไอ้แม่พี่เตยน่าหรือถ้าไปเตยซาไอ้ไม่ก็บัดโซนบองจ้องยมโดยก้นสงสัยเตยน่าเตยนับเซงบานอยู่บองจ้องยมโดยก้นสงสัยเต้นนับเสียงบานอยู่นอเอาไปยุ่มรวยเว้ยเอ้ยคอมคอตามโรคตุ้มรวมเคยโอนหมกเอ้ยหมกโอนลังจูสวังตึกทนาจูลูลูสมไอจังตะรวมบนภูมิสวังตึกทนาจูลูลูสมไอจังตะรวมบนภูมิខ្ញុំកណ្ដាសូមក្រាបថ្វាយបង្គំប្រធានសេរៈគ្រប់ព្រះអង្គសូមលំអរកាយគោរពជៀបសួរសម្ដេចទ្រង់អាដាមលោកជំទាវអស់លោកលោកស្រីប្រិមត្តទូតនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងស្រឡាញ់រាប់អានបាទថ្ងៃនេះគឺថ្ងៃ900ខែពកុនឆ្នាំកុលឯកសកពុទ្ធសករាជ2563បាទត្រូវនឹងថ្ងៃច័ន្ទទី18បាទសំទោស17បាទខែកុម្ភៈគ្រិស្តសករាជ2020កម្មវិធីស្មីថ្មីសាឡាងមួយទើបតែប្រសូតបាទក្នុងការផ្សាយសាឡបងនៅថ្ងៃនេះគឺកម្មវិធីលំនៅឋានក្នុងក្តីស្រមៃបាទកម្មវិធីលំនៅឋានក្នុងក្តីស្រមៃគឺកើតឡើងដោយការជជែកបាទនឹងការគិតគូរវែងឆ្ងាយប្រកបទៅដោយលក្ខណៈវិទ្យាសាស្ត្រនិងទស្សនវិស័យរបស់បាទក្រុមការងារទូទស្សនករិទ្ធ SRTV Online បាទដែលមានអ្នកខ្ញុំបាទនិងលោកបាទមីកបាទសំរួលហៅ Mr. Cherry បាទបាទនឹងក្រុមការងារដតៃទៀតបានមូលមតិគ្នាជជែកវែកញែកបាទគិតអំពីតម្រូវការចាំបាច់នាពេលបច្ចុប្បន្ននៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងទើបយើងសម្របសម្រួលគ្នាជាឯកច្ឆន្ទបានយល់ព្រមបង្កើតកម្មវិធីថ្មីមួយគឺឈ្មោះហៅថាថ្មកម្មវិធីបាទលំនៅឋានក្នុងក្តីស្រមៃបាទកម្មវិធីនេះផ្ដោតសំខាន់ទៅលើបញ្ហាចលនាទ្រព្យបាទដោយមានក្រុមការងារជំនាញជាពិសេសបាទអ្នកជំនាញទីផ្សារនិងអ្នកជំនាញផ្នែក sell ឬក៏ជំនាញផ្នែកលក់បាទដែលនឹងអញ្ជើញមកចូលរួមជាវាគ្មិនបាទជាមួយខ្ញុំបាទក៏ដូចជាលោកជារីផ្ទាល់នៅក្នុងស្តូឌីយោនៃស្ថានីយ៍ទូរទស្សន៍ស្លឹករឹតបាទជារៀងរាល់ថ្ងៃច័ន្ទពុទ្ធសប្តាហ៍បាទគឺក្នុងមួយសប្តាហ៍3លើកបាទ3លើកក្នុងមួយលើកយើងផ្សាយរយៈពេល1ម៉ោង30នាទីបាទន័យថាយើងផ្សាយ90នាទីបាទក្នុងមួយថ្ងៃគឺថ្ងៃច័ន្ទចាប់ពីម៉ោង3ដល់ម៉ោង4កន្លះថ្ងៃពុធម៉ោង3ដល់ម៉ោង4កន្លះនិងថ្ងៃសុក្របាទគឺ3ទៅ4កន្លះដូចគ្នាអញ្ចឹងបាទន័យថាកម្មវិធីយើងគម្រោងក្នុងមួយសប្តាហ៍3ថ្ងៃហើយដតីពីនោះបាទគឺថ្ងៃអង្គារថ្ងៃពុធបាទនឹងសៅរ៍អាទិត្យបាទក្រុមការងារដែល stand by ឬប្រចាំការនៅក្នុង studio របស់យើងនឹងចាក់នៅពេលវេលាម៉ោងដដែលផងដែរបាទន័យថាចាក់ពីម៉ោង4ដល់ម៉ោង3កន្លះថ្ងៃរសៀលបាទដូចជាការផ្សាយផ្ទាល់ផងដែរប៉ុន្តែការផ្សាយផ្ទាល់របស់យើងគឺក្នុងមួយសប្តាហ៍តែ3ដងទេបាទអញ្ចឹងនេះជាគោលការណ៍នៃការបង្កើតនៅកម្មវិធីនេះដោយអ្វីដែលខ្ញុំបាទអាចារ្យសរឿនបានគោរពជម្រាបប្រិមិត្តទូរទស្សនិកជនរួចមកហើយថា
dương kết cứu âm pi đầm rau ca nâng dương trong phơi chi mẹ cụ tê mười rúp bạt rứ co sạt tháp ban mẹ cụ tê muối cây âm pi bạt sạt tháp ban nẹn nòm xá bạt nẹn nòm đầm nắng bạt pi bị chia bờ rót prab đòi nhà thố nòm phiếp quạt hạt nâng ác sạt cam đòi nhà thố tàu prab bị chia bờ rót ở lục biên ca rì côn sạt tháp ban sạt cúng dương co mắc luôn đào tua chia on đặt cà rây còn cả tinh lục đồ chuồn bạt ạ cho là đặt đọt bằng này bạt đập đây tổ lơ cam vị thi sầm khăn đại dương ban nâng cổng bông tại bằng cao đích cứ lầm đầu than khăn ông đây sầm may đại miên lục chơi rí đại chia nội dụng tiệp xa đại lọp miên bắt vì sao cả đôi chia pro vót càng nghe bà tàng khăn ông nâng cao bà tế tàng chiết nâng ông đã chiết nhàng chả ơn bà nâng khăn ông mần đa bà tế à gì bỏ dưỡng ai lô có miên bộ vọt bà khăn ông ca sắc xa chùm linh lực thật chất bà cả đôi chìa khăn ông ca nai nua mà tệ thì chôn rụp nhiêu tư pra sĩ và cam rư bà lật tập hò là vầy mùi nút bà cóp tụ đói sắc ở đà nụ bố nâng bà cóp tụ đói phai ca nụ bê đẹp nhiêu rư à tệ thì chôn thằng ông nút lúc bàn xâm ra chất bà tính rứ có prai prai nơi sự vật cắn đài nền nón đòi lục chờ rịp toán và đôi chia công ca nghệ bảo lục ở phải chờ bón lục miền ca cục crong ca lục bà đầy lô nâng bộ rây đài chia ca song nơi lầm nâu than miền tiền lở về miền villa con cắt miền apartment bà nâng ca sắc xa cùng rung plong sa bạch chạ cam ca sang song chỉ đam đấy miền hồ đào pi bay cùng rung nâng trong đài này về phải chờ bón này ai ở côn đảo sầm lạp ở thành thị tu sơn rất chấm bút ca sầm lạp chặt và chấp yộc ở thành thị tu sơn rất dương khi ông chỉ đại cụ trong ca nom đầm nắng trong ca nai nom trong ca bẩn yul hai phao trong ca tin yộc và sắc khay cam mới được tẹt là hay co trong ca ở bang phaon ban tiệt sơn hai thứ ca sầm lạp chặt tinh lục chul nơi ở chợ nà trop nơi trong bờ chiên nơi chợ cam chi bao nhiêu bạn hãy cam kết riêng đầm na cá tới ban có mình plek cá ôp thầm thôm đặt mốc cứ ôp thầm đòi bồ rây long tết cứ chia bồ rây muối đài từ đài bị quát luôn bầm ra nơi sự vật cam này cá cút cung bạn nơi làm nấu than cút bột hết đôi ở vậy đây trong ban của rub chấm riệp mình cứ thà bồ rây long tết rứa co bồ rây ở thế LT ឬក៏ LT ជាភាសាបារាំង LT បាទបាននឹងកំពុងតែចូលរួមចំណែកបាទយ៉ាងសំខាន់ជាមួយរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្សេងៗជាពិសេសគឺបំពេញនៅតម្រូវការនៃការផ្គត់ផ្គង់លំនៅឋាននាពេលបច្ចុប្បន្ននិងទៅថ្ងៃអនាគត đời xa tại cầm nâng sẽ tới cách dương nâu thê sọc xanh được phiếp nâu không tây và tây miên bà cả đôi chia sọ bê đài bà riêng rõ tha bị bao cầm phung đạc chênh nâu cù nâu bài ạ phì vọt lưu cụ bì say chì bì say bà cứ tha vì say sầm nong nâu cam bì chia bà nâng cầm phung tài riêng đọc đạo được sắt vì một ngày tầm một ngày nâng cầm sọ bê đài ca bị phiền vì cha đàn na rồi bỏ ở lục nè chết đăng mà chấm nuôn đài miền vì say khang à cho là trọ cái đôi chị tìm xa bà lục mưa khơi đầm đầu ca chết đây nâng trăm bách bằng phót sầm rát bong ôn bởi chìa bởi rõt khám ai đài cầm bông ca nô bạ rà ma nây mà nô bà tùy mười ngày tơ mười ngày rí ai bà tà bạ rà ma đây thì lý cư mần miền ca ơn đấy miền ca thòi cho được chứ này đầm bay chỉ cả chay top từ nâng cao, prapra ở đây chụp cút cung lùm nâu than chun bong ôn và chia bỏ rót ở bàn cụp chung chuối, bạt cam bị thi bạt lùm nâu than không đây sờ máy, bạt đại bạt ôp thầm đánh mục bạt chàng song pi cầm hôn bồ rây long tất, bạt rư cầm bồ rây ở thí, bàn nâng cầm phung tay, bạt đập tay đập trường một miếng nhức lăng khăn ca bạt chui bạt bạt tầm nẹt tầm nong chui sắp sai cái đôi chỉ chui cái ca bầm pin tầm râu ca chấm pu ca khoác hát ở bọc bong ôn về chia bờ rót bao dương chỉ bị sai cứ thá đọc tầm khăn từ lơ bị sai à cho là nạt tròn nơi cam về chia bao dương
អរគុណណាស់ខ្ញុំសូមថ្លែងអរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខត្រឹមប៉ុណ្ណេះសិនហើយក៏ងាកអារម្មណ៍មកលោកជេរីវិញបាទសូមជម្រាបសួរបងជម្រាបសួរបាទសូមមេត្តាជួយដាក់អនុទៅខាងក្រោមបាទឲ្យឃើញទៅមុខបាទអូខេបាទនឹងថតទុកហ្នឹងបាទនឹងបើកៅបានណាបាទអរគុណបាទលោកជេរីបើមិនច្រឡំទេតាម background និងតាមការស្គាល់ខ្លះៗរបស់ខ្ញុំហើយនឹងការធ្លាប់ឃើញសកម្មភាពការចូលរួមរបស់លោកគឺលោកជាអ្នកគេហៅថា specific ឬក៏ជាអ្នកជំនាញផ្នែកទីផ្សារបាទហើយទីផ្សារមិនដឹងថាលោកជំនាញខាងផ្នែកទីផ្សារចលនាទ្រព្យនឹងដល់កម្រិតណាទេប៉ុន្តែបើជំនាញទីផ្សារ network ឬក៏ទីផ្សារផ្នែកសេវាកម្មអីផ្សេងៗគឺថាឃើញសកម្មភាពលោកចូលរួមច្រើនខ្ញុំទៅដល់ការិយាល័យរបស់លោកទៅដល់ office របស់លោកក្រុមហ៊ុនរបស់លោកឃើញមានរូបភាពនោះគួរឲ្យស្ងើចសរសើរណាស់ហើយសម្រាប់ខ្ញុំអាចារ្យសរឿនមានការអរគុណណាស់ចំពោះការចាប់ដៃគ្នារវាងទូទូស្លឹករឹត SRTV Online ដែលមានខ្ញុំបាទអាចារ្យសរឿនជាអ្នកគ្រប់គ្រងហើយលោកជូរីក៏ទើបតែទទួលបាននៅការ MOU ជាមួយគ្នាក្នុងការចាប់ដៃគ្នាហើយក៏ជាក្រុមការងារទូទូស្លឹករឹត SRTV Online ពីថ្ងៃនេះតទៅដែរក្នុងនាមជាអគ្គនាយករងទទួលបន្ទុកខាងទីផ្សារបាទហើយនឹងលោកសង្ឃឹមថាលោកនឹងជួយជ្រោមជ្រែងបាទក្រុមការងារដែលស្ថាប័នរបស់យើងទាំងពីរទាំងស្ថាប័នលោកផ្ទាល់ទាំងស្ថាប័នអង្គភាពទូតសេរីនេះក៏ដូចជាលោកនឹងផ្ដល់នៅគណិតយោបល់មតិយោបល់ឬក៏ចំណេះដឹងបទពិសោធន៍ដែលលោកបានសិក្សាផ្ទាល់តាមក្បួនច្បាប់ឬក៏លោកបានស្វែងយល់តាមរយៈការងារឬក៏ជាបទពិសោធន៍ដែលលោកធ្លាប់ប្រឡប់នៅក្នុងវិស័យទីផ្សារនៅក្នុងប្រទេសកម្ពុជាក្តីនៅក្រៅប្រទេសកម្ពុជាយើងក្តីនឹងបានបែងចែកបាទឬក៏ចែករំលែកបាទជូនទៅដល់បងប្អូនប្រជាពលរដ្ឋជាគតិជាគំនិតបាទហើយដូច្នេះដើម្បីកុំឲ្យខាតពេលខ្ញុំបាទប្រគល់វេទិកានេះជូនទៅលោកផ្ទាល់តែម្ដងហើយលោកមានគតិឬក៏សំទោសមានមតិយោបល់ឬការចែករំលែកបែបណាបាទសូមលោកអញ្ជើញចាប់ដើមតែម្ដងទៅបាទអរគុណបាទបាទសូមអរគុណទៅដល់ទូទួលស្លឹករឹតដែលប្រោលឱកាសជួបខ្ញុំហើយជាបឋមនេះក៏សូមខ្ញុំប្រកាសណាសូមការថ្វាយបង្គំព្រះធរណធិរៈគ្រប់ព្រះអង្គសម្ដេចព្រះឥដាមលោកសេននាងកញ្ញាទាំងអស់ប្រិមិត្តជាពិសេសគឺពជានៅរាជខ្មែរគ្រប់25ខេត្តក្រុងហើយក៏ដូចជាប្រជាជនជាតិកម្ពុជាក៏ដូចជាបងប្អូនដែលនៅតាមបណ្ដាក្រៅប្រទេសដែលតែងតែគាំទ្រនៅកម្មវិធីទូទួលស្លឹករឹតហើយដោយមានការគាំទ្រនៅសកម្មភាពនៃទូទួលស្លឹករឹតនេះខ្ញុំបាទខ្ញុំប្រកាសណាក៏មានឱកាសដើម្បីចូលខ្លួនផ្ទាល់នៅក្នុងការចែករំលែកនៅកម្មវិធីដ៏ថ្មីស្រឡាំងដែលជាកម្មវិធីមួយមានឈ្មោះថាលំនៅឋានក្នុងក្តីស្រមៃស្រមៃបាទលំនៅឋានក្នុងក្តីស្រមៃពេលខ្លះបងប្អូនតែងតែមានចំងល់ឆ្ងល់តាក់ទងជាមួយនឹងប្រធានបទហើយក្នុងប្រធានបទយើងម្ដងនេះយើងនឹងព្យាយាមស្វែងរកនៅព័ត៌មានអ្វីៗដែលពាក់ព័ន្ធជាមួយនឹងអចលនទ្រព្យពីព្រោះរាល់ថ្ងៃនេះក្នុងឆ្នាំ2020នេះគឺអចលនទ្រព្យកំពុងតែរីកដុះដាលខ្លាំងមែនទែនបើយើងនិយាយតាមក្នុងប្រទេសកម្ពុជានេះគឺកំពុងតែរីកដុះដាលដោយផ្សិតអញ្ចឹងប៉ុន្តែនៅពេលកំណើននៃការកើនឡើងនៅក្នុងការរីកដុះដាលនៃវិស័យចំណាត់ទ្រពនេះបងប្អូនប្រជាជនរាជខ្មែរក៏មានតម្រូវការតែចង់រកនៅសេវាកម្មចង់រកនៅបុរីឬក៏ចង់រកនៅទីលំនៅឋានមួយណាដែលខ្លួនប្រាថ្នាចង់បានឬក៏ខ្លួនចង់រស់នៅដោយមានសុខដុមរមនាក៏ដូចជាសុភមង្គលហើយកម្មវិធីនេះផងដែរក៏ខ្ញុំបាទខ្ញុំប្រកាសណាក៏សប្បាយចិត្តមែនទែនដែលជាកម្មវិធីលើកទី1សម្រាប់នៅក្នុងទូទួលស្លឹករឹតហើយក៏ជាកម្មវិធីមួយដែលយើងផ្សាយសម្រាប់ក្នុងមួយសប្តាហ៍គឺច័ន្ទពុទ្ធសុខបាទច័ន្ទពុទ្ធសុខហើយផ្សាយផ្ទាល់បាទផ្ទាល់ច័ន្ទពុទ្ធសុខបាទចំពោះអង្គការប្រហោះសៅបងប្អូនអាចតាមដាននៅម៉ោង3ដល់ម៉ោង4កន្លះ30នាទីគឺរយៈពេលក្នុងការផ្សព្វផ្សាយឬក៏កងការចែកដំណេកចាក់ឡើងវិញបាទចាក់បាទគឺរយៈពេលដល់ទៅ90នាទីហើយជាចំណល់ជាព័ត៌មានផ្សេងផ្សេងបងប្អូនដែលមានចំណាប់អារម្មណ៍ឬក៏បងប្អូនដែលមានចំណល់ឆ្ងល់តាក់ទងជាមួយនឹង
ព័ត៌មានឬក៏កម្មវិធីរបស់យើងអាចតំណាក់តម្ដងតាមលេខទូរស័ព្ទជំរាបកាត់ដែរលោកជេរីសំទោសកម្មវិធីយើងនៅពេលដែលយើង live ផ្ទាល់ម្ដងៗក៏មានបើកប្រព័ន្ធទូរស័ព្ទដែរមានបើកដែរបងបាទបើកប្រព័ន្ធទូរស័ព្ទដែរបាទគឺប្រព័ន្ធ smart ប្រព័ន្ធ97និងប្រព័ន្ធ12ទាំង3ប្រព័ន្ធតែម្ដងឥឡូវយើងជម្រាបជូនតែម្ដងទៅបាទបាទសម្រាប់ប្រព័ន្ធបាទ97បាទ97បាទគឺ097 85 28បាទ097 85 28ចេះចំណែកលោកជេរីបាទហើយយើងមានប្រព័ន្ធពីរខ្សែទៀតដែលជាប្រព័ន្ធមកគេថា Mobitel ហើយនិងប្រព័ន្ធ Hello Smart ហ្នឹងគឺ Mobitel គឺ012បាទ53 63 68 53បាទ53 63 68 368បាទហើយគាត់តែយើងដូរតែក្បាលទេគឺ016 016 53 63 63 368អញ្ចឹងទូរស័ព្ទសម្រាប់3ខ្សែនេះប្រិមិត្តបងប្អូនទស្សនិកជនដែលមានការគ្រប់គ្រងនៅការផ្សព្វផ្សាយរបស់ទូរទស្សន៍ស្លឹករឹតដែលជាទូរទស្សន៍មួយដែលមានភាពល្បីនៅក្នុងប្រជាជាតិកម្ពុជាតាក់ទងជាមួយនឹង TV Onlineបងប្អូនអាចចូលរួមចំណែកនៅក្នុងការឆ្ងល់ឬចងល់ចង់ដឹងអំពីព័ត៌មានអចលនទ្រព្យចង់ដឹងអំពីគម្រោងត្រូវជ្រើសរើសរំលូវឋានយ៉ាងដូចម្ដេចដើម្បីយើងរស់នៅទៅដើម្បីយើងអាចប្រកបទៅមុខរបរបានអាចប្រកបទាំងការដូចថាការទិញដូរជួលលក់អីផ្សេងៗពីព្រោះរំលូវការរបស់បងប្អូនដើម្បីក្នុងការទិញអចលនទ្រព្យគឺមានតម្រូវការច្រើនតម្រូវការទី1ពេលដែលទិញអចលនទ្រព្យគឺយើងចង់ដើម្បីផលចំណេញបាទទុកទិញដូរលក់ទៅហើយបងប្អូនខ្លះក៏ទិញអចលនទ្រព្យដើម្បីការរស់នៅបានថារស់នៅក្នុងក្រុមគ្រួសារហើយមួយទៀតបងប្អូនចង់ទិញដូរអចលនទ្រព្យនេះសម្រាប់ជាកន្លែងលំហែកាយណាមួយសម្រាប់ទុកឲ្យជាមរតកដល់កូនចៅអញ្ចឹងចំណុចទាំងអស់នេះគឺជាចំណុចមួយដែលបងប្អូនអាចជ្រើសរើសឬក៏អាចទទួលនៅព័ត៌មានថ្មីថ្មីដែលពាក់ព័ន្ធជាមួយនឹងគម្រោងធំធំដែលក្នុងកម្មវិធីរបស់យើងមានហើយក៏សូមអរគុណផងដែរសម្រាប់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺបូរី LT គឺឡុងទឹកដែលផ្ដល់នៅសំណងដល់ជឿជាក់ដល់មានគុណភាពហើយជាពិសេសគឺសោភ័ណភាពឲ្យបងប្អូនតើដែលមានចំណាប់អារម្មណ៍តាក់ទងជាមួយនឹងលំនៅឋានក៏ដូចជាវិឡាកូនកាត់ឬក៏ជាលំនៅឋានបែបផ្ទះល្វែងសូមតំណាក់តំណងមកខាងលេខទូរស័ព្ទនៅក្នុងអេក្រង់ដែលកំពុងតែមានការផ្សាយនេះផ្ទាល់តែម្ដងបាទអញ្ចឹងអរគុណបងសរឿនហើយបងមានអីបន្ថែមសម្រាប់កម្មវិធីរបស់យើងសូមអញ្ជើញមកបាទអរគុណលោកជេរីហើយក៏អរគុណជាថ្មីម្ដងទៀតដល់ក្រុមហ៊ុនបរិយឡុងទឹកបាទដែលបានគិតគូរវែងឆ្ងាយអំពីបញ្ហាចាំបាច់និងចំបងរបស់បងប្អូនប្រជាពលរដ្ឋយើងគិតឲ្យថាសัตว์វាមានភាពកក់ក្ដៅដោយសារតែត្រនំត្រនំបាទបាទសំបុកបាទរូងភ្នំរុននៃដើមទៅតាមសភាវគតិបសាទមនុស្សយើងដូចគ្នាយើងមានភាពកក់ក្ដៅនិងភាពសុខដុមរមនាសុភមង្គលក្នុងគ្រួសារបាទគឺដោយសារតែមានទ្រនំសំរុំសំគូបាទទ្រនំសំរុំសំគូយ៉ាងម៉េចអ្នកខ្លះគាត់បានទិញផ្ទះចំណាយលុយកាក់ទិញផ្ទះរហូតដល់20 30ម៉ឺនប៉ុន្តែបាទស្នាក់នៅមិនទាន់បានមួយឆ្នាំពីរឆ្នាំមកចាប់ដើមមានស្រុតប្រេះប្រេះបាទជ្រាបទឹកស្រុតផ្សេងៗបាទឬក៏មានបញ្ហាបាក់អីជាដើមដូចកន្លងមកយើងឃើញហើយហើយបុរីមួយចំនួនដែលលោកមិនបានគិតគូរអំពីភាពយូរអង្វែងបាទលោកគិតតែសុភ័ណភាពនិងភាពសង្ហាតែមួយផ្លែតមួយផ្លែតនៅពេលដែលប្រកាសឬក៏ប្រម៉ូសិនលក់ជូនប្រជាពលរដ្ឋណាបាទលោកអត់បានគិតអំពីគុណភាពជាចម្បងលោកអត់បានគិតអំពីតម្លៃនៃការរស់នៅបាទហើយផលលំបាកនៃការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋដែលសម្រាប់ចិត្តទិញគឺកន្លងមកខ្ញុំធ្លាប់បានមានបទពិសោធន៍ក្នុងការធ្វើការផ្នែកអចលនទ្រព្យជាពិសេសគឺខាងបុរីសាងសង់ហ្នឹង5 6ឆ្នាំដែរបទពិសោធន៍បាទខ្ញុំកាន់ខាងផ្នែករដ្ឋបាលផងខាងផ្នែកបោះស្រាយជាមួយអតិថិជនបាទគឺថាមួយថ្ងៃបើកផ្នែកឡើងពេលដល់កន្លែងធ្វើការគឺបាយអត់ដែរកើតទេ
miền miền ấy tại bọn đời xa mấy bạn chị cứ bật tay để chuẩn tìm mỗi lúc to ba vì lương ca dứt dao này ca sân nhà không cách sân nhà tình lục bạc bọc bạc anh cứ trả ơn tên đó sư tự cục bộ này bạc tí phí cứ bật chia bọt lúc tay để miền bánh hà từ lỡ ca bạch hình chìm bạch hình chìm bạc lại nít cứ chết chẳng lạch mùi xong ca bây giờ mấy khi em nấu thuốc ca nó vì sư tay cao sắp hỷ rồi bạc bọc nay bộ rây khá để quạt chập đám chân chay á nè bà của bộ rây khá dương mình dễ thế nó dương dương mình thay trong một cái thế còn là thay dương lướt chỉ tay lại cò chia background bạt bóng bạt chia bắp phía sau bạt bạt chia sạch khay cằm bà cứ quạt xong mà sạch lắc từ pi sạch lắc cả lắc còn tay quạt ấp bàn phu tê đây ấy tâm tâu tam lại cái nạn ta tham chạy cái thế cả bọc cứ giặt thôi mà đây to là bê khá background đây môn đường sáng sáng với chị bằng chị trùng hút chị rồi đau chưa đâu bạn hãy chặt đây hãy cứ thắc quát bê khá quát bốc smite bốc lùm lùm bạn bốc smite bê cái lại khá bạn dương tàng thông tích ọt bốc bạn cái lại khá quát bốc ưu thiên là đầm râu cao và dương thơ tết đây tớ bốc pram mai chẳng tích ấy chẳng rưu cả phẩm pơl mai phẩm môi mắt quát bốc tập bay mai đây vua quát kênh xì à bốc năng tiệt bạn bạn quạt kênh xì chẳng nói nhà năng tiệt bạn chẳng nợ phê để sang song hai bạn sát men người ta miền ấy à tức đại khẳng cao liệp nam liệp ấy cái thơ à phí ní chóng khói nó cứ sát bọn tay và chìa bọt châu tâm toàn bàn nâu phó bạn chạp đàm sọt sọt tâm đàm hông bre chìa hai tờ to và tờ đăng ở kia chua lối đôi bạn đôi thoa mà đa thế à lùi đó đại kia hay nữa bạn về tự nhiên nà chân chẳng ổn đi ngày nay không còn là phải chân tí nhìn nó cháu nó vô bọt sao phải vào mỗi năm bạn này sầm nóng khi ông mến viết bạc con mến tham bạc cho có bắn tay dương thư ca không bị sai nằm bạn bóng bạn bạn dương chia nẹt và đọc và đa bọc lực này xe phong hay có chia một trầy rọt tạ ba trong cổng hôn nâng phong nằm bay dương thư bình nất kịch ca đang bị tham bạc con á xa bạc trẻ con viết bạc con ấy dương đắng vì lập biệp lập bọc này ca thư dương mạch ở bàn rừng mòm chọp lốp bà thư thì mạch đầm bay ai bong ôm chìa bà rốt ai lúc xâm ra chất tinh hay nó phổ lưu mình nghe bà bạc thế ná à mình nghe bà bạc cứ mình nghe rô tê bà bạc ná bà là lúc cái à có đây sai ô mai chạy ai nâu sọc ná nó khơi bà kì lúc thao mình thao thu thay là bốm ai có bạc bong lộ bán bà bong bàn xàm sập thà tờ hà sập hiệu rồi bàn phong bàn ấy cái cạch bông bông nhận đạo tình yêu kia bong bà to tiệt nà mùi à lôi tình yêu kia phong nà mùi tiết à lôi yêu chú tia phong hay không chưa tha à rom bong phong bà chìa bọt đài xâm rách chất tinh tia bạc xa nạc nâu vì muôn mò tia lùi vây cái đây vì la côn cắt đây con cái đô cái đây mà đô lâu đi cứ cầm bông cái chút bành hà năng ạ sơ ta chất sập hiệu rồi bà miền anh ấy không dưới dàng tích chất sập hiệu rồi nếu bây bành bà này đòi xa ấy đòi xa tay ca sang sóng sầm nông à kia đài sầm rạp lúc chút bong phong bà chìa bọt cứ quạt ban này vậy hay không ông phải chung tay không ông ấy cứ lọp vậy người ta thử ở tại hai ở bàn xa ta về cái một cô là tôi đang tới bà nói ngày khỏi tới phải chia với dương là cách sàn gia miên tích tôi hào đọc đó từ mà đo ở chân tư đặt chiên mà rồi rupee rồi chua chiên và chui thơ miên ấy tập bát từ liệp điệp khéo nâng bà ông ra rồi sốt rồi có phải chia tôi vay ở đâu đang chạy làm vinh không trai bọn bạn vay bị đa nó chạy lăng quanh vay phong sen chạy lăng quanh vay bắt chiên chẳng tỏ rơ bạn đã chứng từ cao lưu cho anh nuôi miền này chưa chiên hà sập rồi từ bọc mơn phây mơn từ vay ấy liệp của bao ấy tính cái hời bạn liêng mà khai phi khai tất chìa về tiền ni hai chỉ đường bất đặc nhâm ban chụp bật đẹp toàn bạn nộp về đặc nhâm bật lộ ca nghe này bị say à cho nạ trộm không bỏ rầy mùi bằng xong bằng bằng chênh mùi đẹp bằng ngày nay mùi đừng bằng chênh nhai phụ bỏ rầy đứng đâu từ miền bánh ha bay là ba anh xót xài bạc bà sân khi nhóm mình bà sân khi nhóm rùm lực máu cứ phải chia bà bạn tích trong ca bàn tay dương miền anh xa ai cục đoàn được ổn nâu xa bạc nâu chung bình hơi mùi tiết đầy lây à quay đa ca mì thi bạn bằng cái nó không có đây sầm máy đa khi nhóm bạc nâng cổng ca nghe rùm nâng lục chờ rì nâng dụng cổng hôn tìm xa smart khai ấy nâng dụng cổng hôn ấy bạc mai smart investment bạc bạc đại tổ tù bằng tốc khang tìm xa lục
បាទនឹងជួលបាទអភិជនអ្នកទ្របនិងសេវាកម្មផ្សេងៗទៀតបានសហការគ្នាបង្កើតនេះគឺចង់បង្ហាញអំពីផលិតផលទឹកដៃស្នាដៃគុណភាពសុភ័ណភាពនិងសក្តានុពលរបស់បុរីឡុងទឹកបាទបុរីឡុងទឹកដោយអ្វីដែលខ្ញុំបាទធ្លាប់បានគោរពជំរាបហើយប្រិយមិត្តទូទាំងអ្នកជនលោកធ្លាប់បានអញ្ជើញទៅទិញខ្លះហើយបាទឃើញហើយគាត់ថាធ្នឹមផ្ទះល្វែងតែមួយជាន់ទេអឺសេរ៉ូទេបាទគឺធ្នឹម3ទឹកទៅ3ទឹកកន្លះបាទ3ទឹកគុណនឹង3ទឹកកន្លះមិនមែន3ទឹកទៅ3ទឹកកន្លះទេគាត់ថាធ្នឹមណា3ទឹកគុណនឹង3ទឹកកន្លះបាទគឺទៅធំហ៎ហើយដែកប្រើ8 10លីគឺល្អដែកខ្នងទៅបាទខ្នងទៅ8 10លីអានេះគាត់តែខ្ញុំទៅមើលទៅពិនិត្យបាទមករយៈពេលនេះគឺថាគាត់បានគិតគូរណាហើយការការស្ថាបនាបាទប្លង់ម៉ូតអាគាររបៀប finish ចាប់ជ្រីចាប់អីគឺថាយើងកំពុងតែ update ពីមួយថ្ងៃទៅមួយថ្ងៃបើទោះបីជានៅមានចំណុចខ្វះខាតតិចតួចព្រោះយើងអត់អាចភូតភរកុហកបោកប្រាអតិជនតាប់ផ្ទះនឹងស្អាតអស់ទាស់មែនទេបាទយើងប្រាប់ចំណុចខ្វះខាតតិចតួចយើងកំពុងតែឆ្លើយតបបាទប្រកបបាទអញ្ចឹងខ្ញុំណែនាំនេះបាទសូមបងប្អូនមេត្តាសម្រេចចិត្តចុះមិនខុសបំណងទេបុរីឡុងទឹកយកចិត្តទុកដាក់ណាស់បាទពីបញ្ហាសុខមាលភាពបាទនិងសុភមង្គលសម្រាប់បងប្អូនប្រជាពលរដ្ឋរូបណាដែលសម្រេចចិត្តទិញឬកក់បាទក្នុងតម្លៃទាបសមរម្យទេបាទហើយគុណភាពបាទធានាជូនបាទថាមកមុំបើនិយាយមុំណារឹងមុំគុំវងយូរអង្វែងនេះជាសុភាសិតមួយដ៏ល្អបាទរឹងមាំគុំវងយូរអង្វែងហើយអត់ភូតទេបាទគូខ្ញុំអាចារ្យសរឿនកំរនិយាយភូតអារឿងចឹងចឹងណាអាណាថាខុសអាណាធ្វើខុសថាខំបរិយណាធ្វើមិនសមរម្យនិយាយរឿងបរិយណាធ្វើមិនសមរម្យដីឡូណាធ្វើមិនសមរម្យលុបបោកប្រាក់ប្រជាពលរដ្ឋការបោកប្រាក់ប្រជាពលរដ្ឋគូកន្លងមកចឹងហីហើយសូម្បីតែលោកតកែបរិយឡុងទឹកលោកប្រធានក្រុមហ៊ុនឡុងទឹកហ្នឹងក៏ធ្លាប់ទៅថ្មងអាចារ្យសឿនដែរពីមុនមកបាទបាត់ប្រកថ្មងបាទអ្នកឯងទៅចាក់ដីចាក់អីធ្វើបរិយអត់បានគិតគូរពីផ្លូវសាធារណៈអីអីហ្នឹងគឺសិតតែត្រូវហើយបាទបាទព្រោះចរិតខ្ញុំអាយ៉ាបတ်ខ្ញុំមិនមែនអួតទេគឺថាឃើញមិនថាអញ្ចឹងបាទបាទប៉ុន្តែវាមិន perfect ទាំងស្រុងទេមនុស្សយើងវាធម្មតាទេគេថាអីអួតតែអញ្ចឹងបើអញ្ចឹងចុះចេះមិនទេមនុស្សយើងពេលខ្លះបាទយើងបានដឹងខ្លួនយើងតែកំពុងធ្វើអីហើយបំណងចង់បានអីហើយទៅណាបាទតែអ្នកដតីគេមើលមកយើងក្នុងវិស័យផ្សេងអានឹងរឿងមួយផ្សេងអ្នកដតីគេមើលមកយើងក្នុងកសែភ្នែកមួយដែលមិនឲ្យតម្លៃគឺទោះបីយើងខំប្រឹងធ្វើឲ្យល្អយ៉ាងណាក៏វាអត់បានតម្លៃដែរបាទតែបើសិនតែគេមើលមកក្នុងបំណងឲ្យតម្លៃយើងមិនបាច់និយាយអីច្រើនគ្រាន់តែខ្អកគេឲ្យតម្លៃថាខ្អកល្អដែរបាទស្មាតទោះសុបិផោមទៅគេថាផោមក៏អូបដែរបាទអានឹងវាអញ្ចឹងណាអានឹងគឺមនុស្សក្បាលខ្មៅវាអញ្ចឹងបាទមនុស្សក្បាលខ្មៅវាអញ្ចឹងបាទមិនថាតែប្រសងទេសូម្បីតែមិនថាតែប្រសក់ទេសូម្បីប្រសងក៏នៅអញ្ចឹងដែរក៏មានអញ្ចឹងដែរអញ្ចឹងខ្ញុំងាកមកវិញគោលបំណងនៃកម្មវិធីលំនៅឋានក្នុងក្តីសម័យរបស់យើងយើងមានជាលក្ខណៈ3 break បាទដែលជាគម្រោងរបស់យើងណាបាទបងបាទប៉ុន្តែថ្ងៃនេះយើងអត់បានប្រកាសមុនដោយសារតែគេយើងចាប់ផ្ដើមជាការសាកល្បងទេបាទជាការសាកល្បងទេ3ស្រឡាងកម្មវិធីរបស់យើងបីចេះត្មងបាទហើយចង់ដឹងតិចនិចបញ្យលផ្ដាល់ប្រឹក្សាយោបល់ឲ្យពីលោកជេរីផងដែរបាទហើយ3 break គឺតែ break ទី1យើងធ្វើអត្ថាធិប្បាយអរគុណទៅដល់ម្ចាស់ sponsor បាទនិងណែនាំគម្រោងបាទប៉ិនប្រកបបាទដល់ម្ចាស់ sponsor និងគម្រោងផ្សេងៗទៀតបាទ break ទី2គឺថាយើងផ្ដល់ប្រឹក្សាយោបល់ផ្នែកអចលនទ្រព្យបាទបាទហើយ break ទី3 break ចុងក្រោយគឺថាយើងអាចបើកទូរស័ព្ទបាទបើកទូរស័ព្ទដើម្បីជជែកគ្នាអតិថិជនដែលទិញហើយឬអតិថិជនមិនទាន់ទិញអតិថិជនចង់ទិញផ្ទះមានលុយចង់ទិញផ្ទះទិញដីឲ្យប៉ិនអត់ដឹងថាទិញនៅណាបានល្អទិញដីនៅណាបានល្អទិញផ្ទះនៅណាបានល្អឬក៏អតិថិជនចង់ទិញលក់ជួលក្នុងនោះបាទក្នុងកម្មវិធីរបស់យើងបាទសម្រាប់ចិត្តកក់ព្រៀមបាទបាន3000ដុល្លារព្រៀមបាទយើងនិយាយបាទចាប់ពី500បាទចាប់ពី500ដល់3000ដុល្លារបាទពិសេសមែនតើបងពិសេសបាទ
ឲ្យតែអ្នកហ៊ាន call មកក្នុងកម្មវិធីរបស់យើងតាមទូរស័ព្ទដែលយើងប្រកាសហ្នឹងបាទសម្រាប់ចិត្តកក់លុយបាត់លេខ100ក្តី50ដុល្លារក្តីក៏យើងទទួលដែរប៉ិនប្រកាសបាទ100ក្តី50ដុល្លារក្តីឬក៏200 300ក្តីដើម្បីបាត់លេខដែលអស់លោកអ្នកស្រឡាញ់តាមប្លង់ដែលយើងបង្ហាញបាទបាទគឺអស់លោកអ្នកមានឱកាសបានប្រាក់ពី300ដុល្លាររហូតដល់ 3,000 ដុល្លារបាទហើយប្រសិនបើកក់ហើយអញ្ជើញទៅមើលអត់ពេញចិត្តឲ្យលុយវិញឲ្យលុយវិញឲ្យអាលុយបាត់លេខទៅវិញបាទអានោះវាជើងយើងក៏លើសពីបោះប្រាក់ព្រោះយើងផ្សាយសាធារណៈបាទយើងផ្សាយសាធារណៈយើងបើកជាសាធារណៈបាទយើងអត់អាចវិជ្ជវេលក្ខកំបាំងអីបាននេះប៉ិនប្រកាសព្រោះលុយកាក់អាចរកបានតែកិត្តិយសនឹងគេឈ្មោះប្របាក់រកណាម៉ែអើយបាទប្របាក់ណាបាទម៉ែអើយអូអើយបាទបាទដូចអ្នកនយោបាយតែខូចក្រេឌីតទៅចប់ហើយតែយើងឃើញអ្នកនយោបាយខូចក្រេឌីតប្រហែលអ្នកដែលណាគេស្គាល់មួយស្មាតទៅងាប់ទៅគេអត់ធ្វើបន់ប៉ុណ្ណឹងបាទអានោះគឺអ្នកនយោបាយអត់អ្នករស់ស៊ីដូចគ្នាដែររស់ស៊ីដូចគ្នាបងបាទតារស់ស៊ីបោកប្រាស់គេរស់ស៊ីលុបផ្លូវបាទផ្ទះល្អផ្ទះមួយតើគេទិញទៅនៅទាត់បានមួយខែទាត់បានចូលនៅប្រេះជ្រាបបាក់ស្រុតបញ្ហាបាទបញ្ហាមិនចេះចប់បាទគឺមិនបាច់ទៅអួតទៀតទេអួតទេបាទអ្នកឯងបួសវត្តណាទៅសឹកវត្តហ្នឹងទៅបាទអូអញ្ចឹងយើងដូចគ្នានេះយើងធ្វើកម្មវិធីនេះបាទលំនៅឋានក្នុងក្តីស្រមៃបាទយើងចង់ទាញអារម្មណ៍ទាញគតិនៃការគិតរបស់អស់លោកអ្នកដែលមានលុយកាក់ហើយមានបំណងចង់ទិញដីឬក៏ទិញផ្ទះឲ្យគិតនៅពេលដែលយើងទិញហើយតើយើងជួបបញ្ហាអត់បាទហើយបើជួបបញ្ហាតើអ្នកដល់ណាណាដល់ស្រីបាទបើសិនជាទិញតាមរយៈអាចារ្យសរឿនតាមរយៈកម្មវិធីលំនៅឋាននៃក្តីសម័យតាមលក្ខលោកជេរីនៅក្នុងកម្មវិធីបាទទូទុស្លឹករឹតយើងបាទសម្រាប់ចិត្តកក់បិទលេខភ្លាម50ក៏បាន100ក៏បានបាទ200 500 1000ក៏បានលោកអ្នកមានឱកាសបានលុយសុទ្ធមកវិញពី300រហូតដល់ 3,000 ដុល្លារពិសេសសម្រាប់បាទជាកាដូកាដូបងប្អូនយើងដែលមានការគ្រប់គ្រងនៅទូទួលស្លឹករឹតដែលយើងបានមានការសហប្រតិបត្តិការជាមួយនឹងបរិយឡងទឹកអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍តាក់ទងជាមួយនឹងគម្រោងលំនៅឋាននៃការរស់នៅឲ្យបន្តិចទៀតនេះបងប្អូននឹងដឹងថាតើក្នុងបូរីឡុងទឹកនេះប្រវត្តិតាំងពីឆ្នាំណាហើយដល់ឥឡូវនេះបច្ចុប្បន្នប្រមាណឆ្នាំហើយហើយមានប្រមាណគម្រោងហើយហេតុអីបានជាបូរីឡុងទឹកគឺមានការគិតគូរទៅលើទីមួយគឺគុណភាពសំខាន់សំណងនេះគឺរឿងបើយើងនិយាយថាគឺជាកត្តាមួយចាំបាច់ណាពាក្យថាគុណភាពមួយដែលយើងប្រើភាសាសុភាសិតមួយថាគង់រឹងមាំគង់វង្សយូរអង្វែងពាក្យថារឹងមាំគង់វង្សយូរអង្វែងនេះគេផ្ដោតតែមួយមួយពាក្យទៅគឺគុណភាពនៅពេលយើងនិយាយពីគុណភាពបានន័យថាឪពុកម៉ែបងប្អូននឹងទទួលយកបានតកតងនឹងស្តង់ដារនៃការធ្វើដូចជាបងអាចារ្យសរឿនមានការចែករំលែកមិននេះតែគាត់មិនមែនចែករំលែកនេះតែអ្វីតែមួយទេគឺបានអញ្ជើញទៅដល់ទីតាំងអញ្ជើញទៅដល់ទីតាំងជាមួយខ្ញុំបាទផ្ទាល់ហើយយើងមើលឃើញការសាងសង់ក៏ដូចជាវិស្វករសំណង់យើងផ្ទាល់គឺដូចជាធ្នឹមអញ្ចឹងដែលមានទំហំពី3ទៅ3ទឹក3ទឹកកលាបងបងប្អូនបាទអញ្ចឹងគឺជាចំណុចមួយដែលបងប្អូនមានភាពកក់ក្ដៅនៅក្នុងការទិញនៅអាចរណៈទ្របដែលល្អឬក៏ក្នុងការទិញគម្រោងដំណើរឋានមួយដែលបងប្អូនស្រមៃពីព្រោះនៅក្នុងជីវិតរបស់យើងគឺក្តីស្រមៃនេះសំខាន់ណាស់អញ្ចឹងគឺបងប្អូនចាប់ផ្ដើមថាឥឡូវនេះបើសិនជាយើងមានលុយល្មមនេះយើងគួរតែទិញអីមុនបាទហើយរាល់ថ្ងៃនេះនៅក្នុងប្ររាជាណាចក្រកម្ពុជាយើងតនេះយើងមាន13ខណ្ឌហើយក៏មានការរិចធំឡើងពីមុនយើងមានតែ8ខណ្ឌមានតែ10ខណ្ឌឥឡូវនេះឡើងដល់12ខណ្ឌហើយ12ខណ្ឌអញ្ចឹងតើតើថ្ងៃអនាគត5ឆ្នាំទៅខាងមុខ10ឆ្នាំទៅខាងមុខទីផ្សារនៃអចលនទ្រព្យទីផ្សារនៃដីទីផ្សារនៃបុរីឬក៏ផ្ទះលំនៅឋាននេះមានការកើនឡើងប្រមាណពីព្រោះយើងមើលឃើញថាឱកាសនេះកម្មវិធីនេះនឹងបញ្ជាក់ជូនបងប្អូនទៅថាពេលបងប្អូនជឿរឹសយកនៅលំនៅឋានណាមួយយកនៅទីតាំងណាមួយដែលអាចរស់នៅទៅពោពេញទៅដោយសក្តានុពលហើយយើងចង់ធ្វើការទិញដូរលក់ឬក៏ធ្វើអាជីវកម្មវាស្រួលបានថាជាទីប្រជុំជនបាទជាចំណុចមួយដែលល្អសម្រាប់បងប្អូនទាល់បាទ
បាទបងបន្ថែមទៀតអរគុណណាស់ដោយអ្វីដែលយើងខ្ញុំបានគោរពជម្រាបថៃថាអ្វីដែលយើងមានលុយមិនមែនដូចអ្នកមួយចំនួនជាថៃប្រើខ្មោចឲ្យទិញម្សៅកិនម្សៅក៏បានមិនមែនបាននេះថាអញ្ចឹងនេះការទិញផ្ទះឬទិញអចលនៈទ្រព្យត្រូវការគិតគូរវែងឆ្ងាយហើយពិចារណាមើលពីបេកក្រោន សិក្សាពីប្រវត្តិបាទសិក្សាតាំងពីតាំងសំណងបុរីឬក៏បុរីនឹងមានប្រវត្តិប្រមាណហើយមានប្រមាណកម្រងហើយបាទហើយអ្វីដែលទុកចិត្តតនោះគឺអញ្ជើញទៅផ្ទាល់នឹងតើការសាងសង់នឹងដែកនឹងមើលទៅថ្ងៃក្រោយពីពុះពេកខ្លះយើងទិញឥឡូវនេះយើងមានចំនួនគ្រួសារតិចតួចបាទប៉ុន្តែនៅពេល10ឆ្នាំទៀត យើងមិនបងកើតគ្រួសារនឹងមានកូនមានចៅឪពុកម្ដាយជាទួតជាលួតអញ្ចឹងយើងមិនត្រូវសាងសង់ដល់ពេលសាងសង់យើងត្រូវដឹងអំពីចំណេះដឹងមួយតាក់ទងនឹងសំណងនៅក្នុងបុរីដែលយើងសម្រេចចិត្តតាំងតើសំណងនឹងបុរីនឹងការបុកគ្រឹះយ៉ាងម៉េចទាត់អាចសាងសង់បានប្រមាណជាន់ទៀតបើសិនជាយើងអត់ទាន់បានដឹងទាត់យើងទិញទៅខកយើងខាតបាត់បង់ទាំងលុយកាក់ហើយជាពិសេសគឺប៉ះពាល់ទៅដល់កថា ជីវិតទៀតទៀតពីពួកពេលខ្លះមានការដួលមានការរលំអីផ្សេងៗគឺជាបញ្ហាបាទប៉ុន្តែក៏អរគុណដែរដល់រាជរដ្ឋាភិបាលកម្ពុជាដែលតែងតែយកចិត្តទុកដាក់តាក់ទងជាមួយនឹងវិស័យសំណង់ហើយយើងមើលឃើញតែរាល់ថ្ងៃនេះគឺសំណង់នៃបុរីមួយចំនួនគឺកំពុងតែរីកដុះដាលហើយក៏មានបុរីមួយចំនួនតោះដែរគឺថាសាងសង់ឲ្យតែមួយរួចគឺឲ្យតែបើនិយាយទៅមើលឃើញតែផលចំណេញអត់មើលឃើញ អ្វីដែលកើតឡើងទៅថ្ងៃអនាគតទេអាចថារួមនៅទឹកទុំទៅ5ឆ្នាំប្រេះឬក៏ទឹកថ្នាំនៃសំណងហ្នឹងគឺអាចមានពណ៌អីផ្លាស់ប្ដូរចឹងនេះគឺជាចំណុចមួយដែលបងប្អូនត្រូវគិតគូរពីឥឡូវពីព្រោះយើងសម្រាប់ចាត់ការទិញគម្រោងឬក៏លំនៅឋានណាមួយមិនមែនទិញថ្ងៃហ្នឹងហើយស្អែកយើងរើសទៅណាផ្សេងទេគឺយើងរួមនៅនឹងរហូតដល់តកូនតចៅអញ្ចឹងមុននឹងធ្វើការសម្រេចចិត្តរួមពិចារណាដោយមាន កថាបញ្ញត្តិឲ្យត្រឹមត្រូវផ្ទាល់បាទខ្ញុំចេះបងអរគុណណាស់ដោយអ្វីដែលលោកជេរីបានបន្ថែមឲ្យថាការទិញថ្ងៃនេះគឺការសម្រេចចិត្តថ្ងៃនេះគឺទិញដើម្បីនៅបាទនៅដើម្បីរីកចម្រើននៅដើម្បីអភិវឌ្ឍនៅដើម្បីភាពសុខដុមរមនាទេជាជុំមានសុភមង្គលហើយបើទិញភ្លាម បាទប្តីជំនះទៅទិញប្រពន្ធដែរកំអាលមើលតិចសិនអូក្រោយខ្លះប្រពន្ធជំនះទៅទិញតែក៏ប្តីថាកំអាលមើលតិចសិនតើទៅទិញនេះចំមកសំណងរយបាទបុរីបែបរយសាងសង់ផ្ទះបែបរយរយហ្នឹងគេថាផ្ទះម្រៀលម្រៀលផ្ទះ100%ហ្នឹងណាបាទបងតម្លៃក៏ពុះកប់ពពកតែគុណភាពសំណងអត់មានពិបាកដែរបាទប្រេះជ្រាបបាក់ស្រុតបាទបាទអញ្ចឹងពេលខ្លះ ហឹង្សាក្នុងគ្រួសារក៏កើតឡើងដោយសារតែទ្របឯងនឹងដែរព្រោះប្តីបន្ទោសប្រពន្ធទោសប្តីខឹងគ្នាឆ្លោះគ្នាបែកបាក់គ្នាដោយសារតែទីផ្ទះហ្នឹងក៏ឡងមកមានហើយសម្រាប់បុរីមួយដែលខ្ញុំបានលើកឡើងមុនហ្នឹងដែលខ្ញុំធ្លាប់ធ្វើការបាទបបអូនទស្សនៈបាទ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 ប
ญาปีการมันอนุวัติกสัญญาบาดลักหนึ่งลักรวมเตียงบาดกาบองประบองไอเดียพองโอ้บาดบาดผู้อุติราลูกเจริประกาศลูกไอเก๋น้องอยากไปกสัญญามาชนะมาหายบานโจนเอากันเสาโจนเอากลายคลาสอากีคลาสปีชนะไปชนะมาต่อตามเอาพองไอเรื่องไอบองคาไปบัสซันยังน้องกสัญญานุดักท่าบัสซันจีลื้อกสัญญาที่เราดอลคายปีบ่าไงดับบุญกุมเพียปีปอนอภัยบานนู้แต่ปีปอนอภัยบานไงมาภัยไงมาภัยกุมเพียก็บานไงมาภัยใบกุมเพียได้ใครกุมเพียนั่งเทียบกับบานบานขนมแบบไงซองประมาณพี่เราประมาณรวยดอลลาร์บานเอก็อดซองเกบานอดอันวอนเรื่องราวอีกแล้วนะบานมาดอลมองนี่ก็น่าแต่มีน่ะปัญหาหนึ่งจราไหนมันแต่บุรีหนึ่งมวยเต้บานบุรีจราจราเทียบบาดเนี่ยคลาสมันตอนจะแหลกนะบุรีเต้เนี่ยคลาสก็มันตอนก่อนจะแหลกนะเตะหลวงไอ้บาดสมน้องเตะหลวงไอ้จังเต้จังกาสมรักจัด
បាទទិញផ្ទះសបៃស្រាក់នៅបងប្អូនសុំមេត្តាសម្រេចចិត្តឲ្យច្បាស់លាស់ហើយយើងមិនមែនជាការអួតក្អេងក្អាងថានេះល្អដាច់គេមែនទេឲ្យសុំឲ្យទៅមើលពិចារណាបាទឲ្យពិចារណាចុះក៏យកទៅបាទឧទាហរណ៍យើងបង្ហាញលោចេះឧទាហរណ៍បង្ហាញលោចេះបាទឧទាហរណ៍បង្ហាញលោចេះបាទថត់នៅទីតាំងមួយណាអឺនៅតាំងនៅសកាត់តាកសាំងចុះទីតាំងដែលយើងចាប់ដើម100ល្វែងនៅទី5ហិកតាទំហំដីហ៎បាទនៅសកាត់តាកសាំងយើងចាប់ដើមយើងបង្ហាញអញ្ចឹងឧទាហរណ៍យើងបង្ហាញអញ្ចឹងគាត់សម្រាប់ចិត្តយើងប្រាប់លោគាត់មានលោនេះត្រូវការ promotion ពិសេសនេះបាទលោលេខលេខម៉ានេះទៀតហ៎បាទលោដល់អញ្ចឹងបងបងទៅរៀបចំអាហ្នឹងផងបាទណាទៀតថាលោ A7 A8 A9 A10 ជួរមុខបាទក្នុងប្លង់ដំណាស់រួមឬជួរកែងជួរចំហៀងឬជួរកដាលបាទត្រូវការ promotion ពិសេសបាទកក់លុយព្រាមមានឱកាសឈ្នះពី300ទៅដល់ $3,000 ដុល្លារព្រាមបាទអស់លោកអ្នកអាចកក់បានតាមទូរស័ព្ទរបស់យើងបាទអាចកក់300 100ក៏បាន50ដុល្លារក៏បានហើយណាត់គ្នាទៅមើលបាទទៅមើលទីតាំងច្បាស់លាស់មើលគុណភាពសំណង់មើលការសាងសង់មើលផលិតផលសង្ហារឹមបពាក់ដែលសម្ភារៈបរិការអគ្គិសនីបពាក់អីដើមលាក់ទាំងលាក់ពេលដែលបើអស់លោកអ្នកបំពេញចិត្តទេអត់ទេសុំលុយ50វិញជូន50វិញសុំលុយ100វិញតែកក់ពីថ្ងៃមុនជូនវិញយើងខ្ញុំអត់អាចបោកប្រាក់អត់អាចកុហកបងប្អូនកើតទេបាទបាទអត់ទេបាទមិនមែនលុកអនឡាញគាត់ប្រកាសលេខនេះគឺថាខ្ញុំកញ្ចក់ទូទុះតែម្ដងបាទក្នុងកញ្ចក់ទូទុះបងប្អូនបាទឲ្យបងប្អូនមានសំឡេងបាទមានសំឡេងអាជីពពិសេសបាទពួកម៉ែបងប្អូនក៏បានស្គាល់នៅគេឈ្មោះដល់ល្បីរបស់បងអាចារ្យសរឿនដែលតាំងតែប្រជាពលរដ្ឋតាមដា25ខែក្រុងក៏មានការពឹងពាក់បងសរឿនច្រើនហើយបងក៏ជាប្រធានឬក៏ជាចាងវាងឬក៏ជានាយកនៅក្នុងអង្គភាពនេះបាទអង្គភាពនេះតបតែអញ្ចឹងមុននឹងបងចែករំលែកឬក៏ជម្រាបជូនដល់ពុកម៉ែបងប្អូនតាក់ទងជាមួយនឹងលំនៅឋាននៅក្នុងក្តីស្រមៃឬក៏តាក់ទងនឹងបុរីឡុងទឹកនេះគឺយើងមានតលហិកគឺយើងបានទៅមើលឃើញអឺសិក្សាល្បတ်ទៅបានបានយកមកនិយាយនេះល្បတ်ទៅបាទតើទៅមើលនឹមនឹងពិតប្រាកដអត់តើដៃនឹងវារឹងមាំវាអាចត្រោបានផ្ទះប្រហែលស្លឹកទៀតពីព្រោះយើងមើលឃើញដៃខ្លះបូរីខ្លះឬក៏ផ្ទះល្វែងខ្លះដៃទូចទូចបាទពី10លីទូចទូចហើយដល់ពេលទូចទូចគាត់ទៅអមជាមួយនឹងអឹតអមស៊ីម៉ងទៅឃើញធំតិចប៉ុន្តែបើប៉ុន្តែអាគេថាអាស្នូលឬក៏ខ្លឹមរឹងមាំវាអត់មានវាអាចទៅពេលដែលយើងសាងសង់បន្ថែមប្រហែលស្លឹកទៀតដែលយើងត្រូវតម្រូវការថ្ងៃអនាគតចឹងមកខ្ញុំចង់ជម្រាបជូនពុកម៉ែបងប្អូនថាការទិញផ្ទះមិនមែនទិញតែមួយថ្ងៃទេគឺយើងរស់នៅតកូនតចៅរបស់យើងតអញ្ចឹងយើងគឺផ្ដោតសំខាន់ណាស់ទៅលើគុណភាពហើយក៏ខ្ញុំក៏អំពាវនាវទៅដល់រដ្ឋាភិបាលក៏ដូចជាខាងក្រសួងដែនដីនគរូបនីយកម្មក៏សូមការយកចិត្តទុកដាក់តទៅនឹងគុណភាពសំណង់នេះបានខ្លាំងពីព្រោះរាល់ថ្ងៃនេះគឺឃើញការសាងសង់បូរីគឺការសាងសង់សំណង់ផ្ទះល្វែងគឺមានច្រើនប៉ុន្តែឃើញកម្មវិធីរបស់យើងតនេះដែលលាតត្រដាងតតងជាមួយនឹងគម្រោងនៃបុរីឡុងទឹកនេះថាហេតុអីដើម្បីឲ្យបងប្អូនប្រើប្រាស់សេវាកម្មឬក៏បងប្អូនចង់បានលំនៅឋានមួយនៅក្នុងក្តីសម័យវាល្អវាធ្វើឲ្យបងប្អូនទិញទៅសប្បាយចិត្តទិញទៅមិនមែនមានទំនាស់នៅក្នុងក្រុមគ្រួសារមិនមែនប្តីឈ្លោះមួយប្រពន្ធឈ្លោះមួយប្តីទេបានន័យថាពេលដែលបងប្អូនទិញផ្ទាល់គឺអញ្ជើញទៅមើលទាំងសងខាងទាំងប្តីក៏ទៅមើលប្រពន្ធទៅមើលភិក្សាគ្នាតែឯងមិនដែរសំណងហ្នឹងបើល្អមួយតែល្អល្អទាំងអស់គ្នាចាំទទួលយកបាទចាំទទួលយកដូចព្រះសម្មាសម្ពុទ្ធព្រះអង្គមានពុទ្ធកានិយាយអំពីថាសូមកំអាជឿកំអាជឿលើវិញកំអាជឿអ្នកនឹងនិយាយអញ្ចឹងអ្នកនោះនិយាយអញ្ចឹងកំអាជឿគាត់ជាអ្នកដែលល្បីគាត់ជាបណ្ឌិតអ្នកនឹងមានចំណេះដឹងខ្ពស់ប៉ុន្តែសូមជឿទៅលើអ្វីដែលបងប្អូនវិនិច្ឆ័យថាវាសមហេតុផលអត់វាពិតប្រកបពិតប្រកបបានថាយើងមើលឃើញនឹងភ្នែកយើងមើលឃើញអូសំណងនេះពិតល្អអាចទិញទៅបងប្អូនប្រកបអាជីវកម្មទិញទៅបងប្អូនអាចរស់នៅមួយដ៏ស្រួលសក្តិសមរមនីក្នុងក្រុមគ្រួសារសូមសម្រេចចិត្តដោយត្រឹមត្រូវតាមបញ្ញារបស់បងប្អូននេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកបន្តិចហើយខ្ញុំចង់ជម្រាបជូនបងប្អូនបន្តិចថែមទៀតពីសំណងផ្ទះល្វែងក៏ដូចជាបូរីឡុងទឹកដែលមានប្រវត្តិនឹងយូបាទយូហើយបើបាយទីបងសរឿនបាទវគ្គក្រោយបាទវគ្គក្រោយបាទវគ្គក្រោយបាទចុះបាទសូមជួយបងសរឿនបាទអរគុណណាស់អ្វីដែលខ្ញុំលើកឡើងគឺ
បាទមិនខុសពីការព្រួយបារម្ភពីបងប្អូនមួយចំនួនបាទយើងធ្លាប់យកមតិនឹងការព្រួយបារម្ភយកមកកំមិចបញ្ចូលគ្នាហើយយើងពិចារណាមើលអញ្ចឹងអ្វីជំនាញការលើកឡើងរបស់ខ្ញុំក៏ដូចជាលោកជេរីគឺជំនាញការគិតរបស់បងប្អូនដែលមុននឹងសម្រេចចិត្តទិញសំណង់បាទអាគារជាផ្ទះល្វែងឬខុនដូឬក៏ជាវីឡាកូនកាត់វីឡាធំធំក្តីបាទបាទលោកតែងតែបានគិតដល់ចំណុចនឹងដែរប៉ុន្តែពេលខ្លះបាទដោយសារតែការគិតมันមានមូលដ្ឋានរឹងមាំបាទក៏សម្រាប់ចិត្តជឿទៅតាមអ្នកទីផ្សារមួយចំនួនអ្នកឃោសនាមួយចំនួនអ្នកលក់មួយចំនួនមានអ្នកទីផ្សារដែរអ្នកលក់មួយចំនួនគឺពេលខ្លះទៅសម្រាប់ចិត្តទិញឲ្យអត់ទាន់បាននៅផងផ្ទះខ្លះគម្រោងខ្លះសន្យាថាមួយឆ្នាំបានចូលនៅបងលុយ2ឆ្នាំអត់ទាន់បាននៅផងអត់ទាន់បាននៅបាទដោយសារអីដោយសារតែគម្រោងខ្លះបាទมันមានដីកម្មសិទ្ធិខ្លួនឯងប៉ិនប្រកបបាទប៉ិនប្រកបបាទតែដោយឡែកបរិយឡងទឹកគឺដីកម្មសិទ្ធិទិញដាច់ប្លង់រឹងបាទខ្លះគ្រាន់តែលិខិតទេសិទ្ធិអញ្ចឹងទៅបាទយកលុយអតិថិជនដែលកក់20 10% 30% អីហ្នឹងយកទៅលុបដាក់រត់ប្លង់ដាក់ធនាគារបាទបាទអញ្ចឹងតើធនាគារវាអស់ដាច់ចុងដាច់ដើមជាអតិថិជនដែលទិញហ្នឹងមិនទាន់បានទិញច្រើនអាការសាងសង់ក៏វាអត់ទៅមុខដែរអញ្ចឹងជាងមួយថ្ងៃភ្លៀងមួយថ្ងៃរាំងមួយថ្ងៃអលឹមអីចឹងទៅបាទតែធ្វើឲ្យមានការយឺតយ៉ាវនៅក្នុងបាទនឹងបញ្ហាយើងនិយាយឃើញនិយាយសាច់បាទសាច់បាទបាទនិយាយសាច់ចាក់និយាយសាច់ចានុម័តដើម្បីកុំឲ្យប្រជាពលរដ្ឋឬអតិថិជនដែលសម្រាប់ចិត្តទិញតាមរយៈការណែនាំរបស់យើងនឹងថាហេអាចារ្យសិរឿនឥឡូវចេះបោករឿងលុកផ្ទះដែរបាទបាទលោកជារីចេះភូតផលរឿងលុកផ្ទះដែរបាទអញ្ចឹងដើម្បីជៀសវាងការមានដំណាលពីមហាជនឬអតិថិជនអ្នកទិញបាទយើងខ្ញុំសូមប្រាប់ពីការពិតបាទបាទពីការពិតសូម្បីតែលងទឹកក៏អត់ទាន់ 100% ដែលអាចទទួលយកបានដែរប៉ុន្តែយើងបានជជែកគ្នាបាទជាមួយនឹងម្ចាស់គម្រោងគឺលោកលងទឹកតរតែម្ដងលោកប្រធានក្រុមហ៊ុនតែម្ដងបាទនឹងក្រុមការងាររបស់លោករវាងខ្ញុំលោកជេរីបាទនឹងក្រុមការងាររបស់អង្គភាពយើងក្រុមការងាររបស់កម្មវិធីលំនៅឋានក្នុងក្តីសម័យគឺថាកន្លែងខ្លះដែលយើងត្រូវផ្លាស់ប្ដូរព្រមបបតែម្ដងកន្លែងខ្លះដែលត្រូវអាប់ដេតព្រមកន្លែងខ្លះដែលត្រូវគេហៅថាឆ្លើយតបទៅនឹងទង្វើទៅនឹងការចង់បានរបស់អតិថិជនគឺយើងត្រូវធ្វើព្រមបាទប្រាក់ចំណេញគឺយើងមិនដែលយកចំណេញកប់ក្ដោងទេយើងយកចំណេញមកលមមដាក់ចាក់ចែងឲ្យសល់បន្តិចតួចបាទអានេះគោលការណ៍របស់យើងហើយតម្លៃនៃការលក់ទៀតសតមានចាប់ពី 30,000 ក្រាស់ឡើងទៅបាទអញ្ចឹងល្អមែនតើបងប្អូនបាទរហូតដល់ 50,000 ក្រាស់បាទ 50,000 បាទຕ້ອງចន្លោះនឹងបាទដល់ក្រ 50,000 ចុះបាទពី 30,000 ក្រាស់ឡើងទៅដល់ 50,000 ចុះបាទមានផ្ទះល្វែងមានប្រភេទ520 516 4បងបាទសុំទោស416មាន412បាទ411បាទ411មានវិឡាកូនកាត់49 412បាទណាគ្រប់បាទគ្រប់ប្រភេទនៃការជ្រើសរើសឲ្យតម្លៃអត់ថ្លៃទេបាទហើយវិធីបងប្រាក់បងអីរត់ទៅងាយស្រួលទៅទៀតមើលខ្ញុំសូមជម្រាបអរគុណទីគោលការណ៍បងអាចារ្យសិរិនបងប្អូនគាត់តែមីសិកក៏សងសួរទីតាំងយើងអត់បានប្រាប់ទីតាំងទីតាំងកាន់តែចិត្តទៀតបាទកាន់តែចិត្តទៀតបាទចិត្តតែមហាចិត្តបាទចិត្តតែមហាចិត្តបាទបងអូនខ្លះបើសិនជាមិនជឿរើយកទីតាំងឥឡូវនោះទេបងប្អូននឹងត្រូវកាន់តែឆ្ងាយអីវាចឹងខ្ញុំចង់លើកបន្តតែ2ខែមិនបាច់ទៅ1ឆ្នាំទេតែ3ខែមួយត្រីមានគឺចាប់ផ្ដើមឃ្លៀតទៅទៀតពិតប្រាកដបងពិតប្រាកដបាទចិត្តមកឆ្នាំ2020អត់សម្រាប់ចិត្ត2020វាបានសម្រាប់ចិត្តតិចចិត្តផុតក៏ត្រឹមបាត់ដឹងអីដែរបើទៅខាងនោះផ្លូវ51ដែរទៅនេះចិត្តផុតក៏ត្រឹម5ខ្នាដែរបាទ41បាទទៅដល់ឆ្ងាយបាទបើសិនសម្រាប់ចិត្តឥឡូវនេះគឺថារង្វង់ក្នុងក្រុមគូសាជ័យខណ្ឌមានជ័យបាទខណ្ឌកបោខណ្ឌអសីកែវអីទេណាបើសម្រាប់ចិត្តភ្លាមនេះហើយការសម្រាប់ចិត្តដល់ខ្ញុំបញ្ជាក់អីហ្នឹងបាទសម្រាប់ចិត្តទិញនៅក្នុងកម្មវិធីផ្សាយរបស់យើងបាទកក់$50ដើម្បីបិទលេខផ្ទះណាមួយបាទលោកអ្នកមានឱកាសឈ្នះទឹកប្រាក់ពី $300រហូតដល់$3,000
បាទលុយសុបបងបាទអញ្ចឹងសូមបងជួយប្រាប់លេខទូរស័ព្ទដែលបងអូនដែលយើងអាចតំណាក់តំណងបានសាកសួរព័ត៌មានមានប្រព័ន្ធទូរស័ព្ទ3ខ្សែបាទសូមអញ្ជើញបងបាទទូរស័ព្ទ3ខ្សែដែលរងចាំទទួលដោយរីករាយចំពោះអតិថិជនបាទបាទគឺ097បាទ85 20.008ឬក៏ពីខ្សែដែលនៅលើកញ្ចក់ទូទូនោះក៏តំណងមកបានដែរបាទនៅពីខ្សែរបស់អូនឃើញបាទបាទ96 513 1313ត្រួតចាំបាទ012 804 479បាទបាទនឹងខាងលោកជឿពីខ្សែទៀតពីខ្សែទៀតបងប្អូនដែលមានចម្ងល់ឬក៏ចង់ទទួលបាននៅកថាកាដូពិសេសរង្វាន់ពិសេសពីព្រោះភាគច្រើនបងប្អូនទទួលក្នុងការទិញនៅលំនៅឋានមួយដែលល្អប្រណិតហើយបានកដោលុយសុទ្ធទៀតជាលំនៅឋានមួយគេថាបែបស៊ីវិល័យបែបស៊ីវិល័យដែលជាបច្ចេកកម្ពុជាក៏ដូចជាសំណង់ទំនើបហើយរក្សានៅគុណភាពហើយក៏ទទួលបាននៅកដោពិសេសតាមរយៈកម្មវិធីនៃលំនៅឋាននៃក្តីស្រមៃដែលមានទូស្រាប់រឹតឬក៏ធ្វើការ live តលសម្រាប់បងប្អូនតលនៅទូរស័ព្ទពីខ្សែទៀតគឺ016បាទ016 53 63 68មានលើអេក្រង់ហើយនិង012 53 63 68លេខហុងសុយទៀតបាទហើយមីខ្សែនេះខលមក85 28 បាទ28បាទលេខល្អមកទៀតគឺកន្ទុយ8ទាំងអស់បាទហើយសម្រាប់អូ83ដើមបាទទុយបាទអូហុងសុយហុងសុយបាទបាទដើម្បីទទួលបានកដោពិសេសដល់បងប្អូនតាល់បើយើងសម្រាប់បន្ថែមបន្តិចដែរបរិយខ្លះឬក៏កម្មវិធីអចលនទ្រព្យនៃក្រមរដ្ឋតីខ្លះគឺគេថាគេទិញផ្ទះបានឡានទិញផ្ទះបានម៉ូតូទិញផ្ទះបានទូទឹកកកទិញផ្ទះបានទូរទស្សន៍មានទិញផ្ទះបានម៉ាស៊ីនបោកកៅអីដើមក្តីណាប៉ុន្តែយើងអត់ទិញផ្ទះបានលុយទិញផ្ទះបានលុយព្រោះពេលខ្លះបងប្អូនដែលទិញផ្ទះគាត់មានម៉ូតូជិះ2-3គ្រឿងហ្នឹងប្រកបប្រកបមានទូទឹកកកពេញផ្ទះហ្នឹងឡានគាត់មាន2-3គ្រឿងបាទមានកុំព្យូទ័រទូរស័ព្ទអត់ដែរទូរទស្សន៍3-4គ្រឿងឯហ្នឹងមិនសិនបោកកៅ3-4គ្រឿងហ្នឹងប្រកបបងប្អូនអញ្ចឹងបើឲ្យលុយគាត់យកទៅទិញអីក៏បានលោកគាត់ថាហេកក់ចិត្តអាកក់ទិញផ្ទះបឹកបាទបានលុយបឹកបាទដើរលេងក្រៅទេមិនស្រួល3000មកគ្រួសារបានលុយហើយបានសំណងបូរីមួយដល់រឹងមាំហើយគុណភាពដល់ល្អទៀតហើយបានលុយសុទ្ធពី300លោហៈដុល្លាររហូតដល់3000ដុល្លាររត់បងប្អូនច្រើនមែនតើហើយចឹងបាទប៉ុន្តែអឺទៅសម្រាប់ចិត្តកក់កក់តាមទូរស័ព្ទយើងនេះបីខ្សែមិញនេះបាទបីខ្សែមិញមើលដាក់បច្ចេកទេសដាក់ទៀតមើលអ្នកបច្ចេកទេសជួយបន្ថែមបាទបីខ្សែនេះគឺ097 85 28000បានដល់2 0008ហើយនឹង012 53 6368និង016 53 63 68អញ្ចឹង3ប្រព័ន្ធនេះគឺជាប្រព័ន្ធទូរស័ព្ទដើម្បីស្វាគមន៍រងចាំនៅបងប្អូនដែលចង់សាសួរអំពីកម្មវិធីលំនៅឋាននៅក្នុងក្តីស្រមៃតាមទូរទស្សន៍ស្លឹករឹត24ម៉ោងឬ24ម៉ោងពេលខ្លះអាចថែម1ម៉ោងទៀតថា25ម៉ោងឬ25ម៉ោងតាមពិត20មានពេលវេលាតែ24ទេប៉ុន្តែដោយសេវាកម្មរហ័សទាន់ចិត្តថែម1ម៉ោងឲ្យទៀតបាទថែម1ម៉ោងទៅ25ម៉ោងទៀតបាទអឺខាងបច្ចេកទេសដាក់ចេះល្អកុំដាក់ជាទូរស័ព្ទអញ្ចឹងអាហ្នឹងបើអាចកែបាត់ដាក់ថាអឺទូរស័ព្ទទិញផ្ទះបានលុយបាទបាទទូរស័ព្ទទិញផ្ទះបានលុយលេខទូរស័ព្ទទិញផ្ទះបានលុយដាក់ចឹងមកបាទដើម្បីលើកទៅចិត្តលេខទូរស័ព្ទទិញផ្ទះបានលុយហើយដាក់2ខ្ទង់097 85មកដកលៀប28បាទបាទហើយអានោះ63 6 53 63 50 68មកដាក់2លេខមកដើម្បីឲ្យគេងាយស្រួលចាំងាយស្រួលអានបាទបាទមកដាក់ចឹងមកដាក់លេខទូរស័ព្ទទិញផ្ទះបានលុយបាទបាទហើយសូមជម្រាបថាគម្រោង100ល្វែងបាទលើទំហំដីជំនាញទី1 100ល្វែងប៉ុន្តែទំហំដីវា5ហិកតាឯណោះ5ហិកតាបាទទំហំដីនៃគម្រោងទី1របស់បរិយ LT ឬបរិយលោកតិតគឺថាយើងគម្រោងដីប្លង់រឹងហ្នឹងគឺដីដែលយើងទិញកម្មសិទ្ធិឲ្យលុយគេហើយអស់ហ្នឹងក៏ចំនួន5ហិកតាឯណោះទំហំអត់មានចម្ពាក់ទេអត់ទេអត់មានយកប្លង់ដាក់ធនាគារទេបាទអញ្ចឹងបាទហេតុអីបានជានេះគឺជាបទពិសោធន៍ដែលបងអាចារ្យសនិនចែករំលែកហេតុអីបានជាបរិយមួយចំនួនផ្ទាល់មានការពញាពេលវេលាតាមពិតពេលវេលាក្នុងការសាងសង់បរិយផ្ទះមួយផ្ទាល់នេះគឺគេមិនឲ្យយូរជាង1ឆ្នាំទេទោះជាដាក់លុយប្រមូលលុយយ៉ាងម៉េចក៏ដោយប៉ុន្តែហេតុអីបានជាលើសដោយសារ
បញ្ហាទាំងប្លង់ហ្នឹងហើយបាទប្លង់ទៅទៀតនេះគឺជារឿងពិតប្រាកដដែលពុកម៉ែបងប្អូនត្រូវគិតគូរពិចារណាឲ្យដើម្បីជារឿងអញ្ចឹងឲ្យបានជាមានការគ្រប់គ្រងមែនតើកម្មវិធីរបស់យើងផ្ទាល់មានបងប្អូនខ្លះក៏បានទេមកខ្ញុំផ្ទាល់គាត់ថាយើងបង្កើតកម្មវិធីរបស់យើងផ្ទាល់ថ្មីក៏មានការគ្រប់គ្រងពីព្រោះតាមរយៈនៅក្នុងទូរទស្សន៍ TV អនឡាញមួយចំនួនអត់ដែរមានទេអត់ដែរមានទេគាត់ថាដាក់តែចំណងជើងថាលំដៅທາງអីសម័យបងប្អូនចាប់អារម្មណ៍ចាប់អារម្មណ៍ព្រោះថាតើតើមានអ្វីខ្លះឬក៏មានចំណុចល្អមួយខ្លះដើម្បីជឿរើសនៅលំនៅឋានមួយដែលល្អដែលជោគជ័យហើយបងប្អូនដឹងហើយថានៅក្នុងពិភពលោកយើងនេះអត់ដែលមានក្រុងដែលឬក៏ទីប្រជុំជនឬក៏និយាយក្រុងគេថា The Central or the City ក្រុងកណ្ដាលនេះគឺមានទំហំខ្លីគឺយ៉ាងអន់ផុតក៏50គីឡូទៅ100គីឡូដែរប៉ុន្តែចំពោះទីតាំងនៃសំណង់បូរីឡងទឹកវិញបើយើងនិយាយពីទីតាំងវិញបងសរុបសក្តានុពលណាសក្តានុពលយ៉ាងម៉េចគឺបើយើងនិយាយពីចំណុចកណ្ដាលមួយយើងយកចំណុចកណ្ដាលមួយដែលរាល់ថ្ងៃនេះរដ្ឋាភិបាលកម្ពុជាកំពុងតែធ្វើស្ពានអាកាសស្ពានអាកាសឆ្លងផ្លូវនៅរង្វង់មួយចំចៅអញ្ចឹងគឺចំណុចកណ្ដាលនេះបុកទៅទីតាំងដីឬក៏ទីតាំងដំណើរឋានរបស់បូរីឡងទឹកមានបើយើងជីកទៅតែ5នាទីទេហើយខ្ទង់តែ3គីឡូទៅ5គីឡូអត់ដល់5ទេបាទខ្ទង់3គីឡូទៅ4គីឡូហ្នឹងឯងបាទខ្ទង់ប្រហែលហ្នឹងបងប្អូនណាខ្ទង់ប្រហែលហ្នឹងជីក5នាទីទៅ10នាទីបើស្ទះបើស្ទះបើស្ទះហើយផ្លូវវារៀងយូរតិចប៉ះផ្លូវហ្នឹងអត់និយាយស្ទះទេអត់ស្ទះបាទព្រោះផ្លូវកបាក់ដល់វាអាកាសខ្ទង់មកធ្វើនៅចំចៅទៀតបាទហើយទីតាំងយើងមានច្រើនមាន4ទីតាំងសំខាន់សំខាន់ប៉ុន្តែអ្វីដែលយើងជម្រាបជូនមិញនេះគឺតែទីតាំងធំបាទដែលមានទំហំដី5ហិកតានៅភូមិខ្វែសង្កាត់តពាំងកសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទចិត្តផ្លូវទនុបកបស្រូវនឹងម្ដងបើយើងនិយាយទៅបាទទៅចិត្តផ្លូវទនុបកបស្រូវហើយចិត្តផ្លូវជាតិលេខ4ហើយចិត្តផ្លូវលម្អឿនលឿនទៀតបាទផ្លូវ highway លម្អឿនលឿនទៀតបាទតាមខ្ញុំដឹងបងអាចារ្យស្រឹងគឺតែ100ម៉ែត្រចេញពីសាលាសង្កាត់ទៀតបាទហើយបងប្អូនដែលកំពុងតែរកនៅលំនៅឋានដែលល្អប្រណិតនៅក្នុងប្រទេសសម័យគឺចង់រស់នៅកន្លែងដែលទីប្រជុំជនបាទរស់នៅកន្លែងចិត្តមានអាញាធរដែនដីមានកំ ple កំ ple មកកំ ple ហ៊ានវត្តអារាមមានទាំងអស់ឡើយហ្នឹងបាច់និយាយព្រោះសម័យនេះហើយគេដឹងហើយបាទបាទយើងមិនបាច់ចាំនេះទេយើងមិនបាច់ចាំរៀបរាប់ព្រោះសាលារៀនទីពេទ្យវត្តអារាមនេះបាច់ទេព្រោះទីតាំងហ្នឹងវាសម្បូរពេកហើយបាទហើយទីតាំងផ្សេងទៀតដូចទួលបរោក៏យើងមានដែរទួលបរោគឺជាប់ផ្លូវវែងស្រីនេះម្ដងបាទកណ្ដាលកណ្ដាលបេះដូងរាជទីភ្នំពេញហើយបាទហើយយើងមានទីតាំងនៅកបោលប្រជាលេខ4បាទបាទហើយយើងនៅមានទីតាំងនៅក្រៅវត្តតាគៀតប្រជាលេខ3បាទវត្តអន្តគៀតគឺថាវាជិតជិតកណ្ដាលកណ្ដាលក្រុងហ្នឹងទៀត15ឆ្នាំទៀតកណ្ដាលក្រុងវិញហ្នឹងបាទបាទអញ្ចឹងអត់ប្រវត្តិទេហើយសម្រាប់ចិត្តភ្លាមភ្លាមបាទសម្រាប់ចិត្តកក់50ដុល្លារឬ100ដុល្លារដើម្បីបិទលេខផ្ទះមានឱកាសអាចឈ្នះលុយពី300ដុល្លាររហូតដល់3000ដុល្លារជាលុយសុទ្ធបាទឬក៏បងប្អូនអាចខមមិនក៏បានក្រុមការងាររបស់យើងនឹងអ្នកនងទូរស័ព្ទទៅតំណងបងប្អូនផ្ទាល់បាទហើយគឺជាចំណុចមួយជាឱកាសមួយសម្រាប់បងប្អូនប្រជារាស្ត្រខ្មែរដែលតែងតែចង់បាននៅអ្វីដែលល្អល្អតាក់ទងជាមួយនឹងម៉ូដថ្មីនៃក្នុងការរស់នៅតាក់ទងនឹងលំនៅឋានក៏ដូចជាផ្ទះល្វែងឬវិឡាកូនកាត់អ្វីដែលសំខាន់បំផុតបងប្អូនជាទីស្រឡាញ់ទាំងអស់គឺបូរីឡងទឹកតនេះគឺយើងមានតិចតិចតិចតែយើងអាចមាននេះឬយើងបង្ហាញពីប្រវត្តិបងបងអាចារ្យសរឿនយើងវាក់ក្រោយចុះវាក់ក្រោយបាទវាក់ក្រោយឥឡូវនេះដោយសារតែនិយាយពីជំរឿននៃប្រូសិនបងប្អូនមានលុយតិចតួចក៏អាចផ្លាយជាកម្មសិទ្ធិដែរសម្រាប់ផ្ទះមានជំរឿនជាច្រើនសម្រាប់អញ្ចឹងវាក់ទី2យើងនិយាយពីយើងផ្ដាល់ប្រឹក្សាឲ្យគាត់មិញនេះយើងអត្ថាធិប្បាយរឿងគម្រោងអត្ថាធិប្បាយវែងឆ្ងាយបងប្អូនអញ្ចឹងណាបាទហើយយើងមកវិញក្នុងវគ្គក្រោយនេះគឺថាយើងបញ្យលគាត់អំពីបាទនៃការប្រើប្រាស់លុយដើម្បីទិញផ្ទះឲ្យចំគោលដៅឲ្យមានសុវត្ថិភាពគុណភាពនិងសុខភាពការរស់នៅបាទអញ្ចឹងសូមអនុញ្ញាតសម្រាកបន្តិចជួបម្ចាស់ឧបត្ថម្ភរបស់យើងសិនបាទបាទWe'll be right back.
ដល់គូទេអូនឲ្យបងធ្វើម៉េចទៅកូនមិនក្រមបើទឹកដល់គូទេអូនអូនឲ្យកូនជុំលួយវើយអើយម៉ែវាទៅណាលីថាបើទៅផ្សារអើយមិនក៏បាត់សូនបងចង់ជុំដោយកូនសង្ស័យទៅណាទៅណាផ្សេងបានយូរបងចង់ជុំដោយកូនសង្ស័យទៅណាទៅណាផ្សេងបានយូរណោអោបនិយមលួយវើយអើយខំខលតាមរកជុំរងឃើញអូនមកអើយមកអូនឡើងជូរសវឹងទឹកត្នោតជូរលូលូសុំឯងចង់ទៅរួមបុណ្យភូមិសវឹងទឹកត្នោតជូរ